picture is fat ចឹងរូបភាពបន្ទាប់គឺ fat បកប្រែថាថត fat fat បកប្រែថាថត repeat after me guys និយាយតាមខ្ញុំទាំងអស់គ្នា who is fat ណាគេ fat ឬក៏ថត Hi guys Shut up so today we're gonna continue So today we're gonna continue letter E huh So now it's letter F ចាំមុនយើងរៀនអក្សរចឹងខាងមុនយើងរៀនអក្សរ E ឥឡូវយើងចូលអក្សរ F Don't forget to like, subscribe and share កុំភ្លេច like subscribe និង share អញ្ចឹងទាំងអស់គ្នាត្រូវការចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ share វីដេអូនេះហើយ subscribe ឲ្យបានច្រើនហើយក៏ follow Facebook ដែរអញ្ចឹងបានខ្ញុំចាប់រង្វាន់ឲ្យអ្នកទាំងអស់គ្នាបានតែនអានេះគឺបានប្រអប់ color មួយនេះគឺជាខាងក្នុងវាបើចង់ទិញរេសាមានលក់ដែរទិញមកប្រអប់ color មួយតែ$20ទេនេះគឺជាលេខទូរស័ព្ទនៅខាងក្រោយ And this is a picture behind my sister Of course នេះគឺជារូបភាពនៅក្រោយ sister ខ្ញុំនៅក្រោយចែខ្ញុំនឹងឯង Okay now let's start តើចាប់ផ្ដើមតា The first picture is fast fast ចឹងរូបភាពមិនបងគឺលឿនfast fast បកប្រែថាលឿន Do you guys know how to drive a car fast? តើអ្នកចេះបើកឡានលឿនទេ Like this guy. ដូចមនុស្សនេះ So fast បកប្រែថាលឿន huh? The next picture is ចឹង so the next picture is friend ចឹងរូបបន្ទាប់គឺ friend បកប្រែថាមិត្ត Guys do you have a best friend I have a best friend I have 3 best friends me my best friend and my best friend You're the best friend Yeah ចឹងខ្ញុំមាន best friend 3មិត្តភក្តិ3 You have only 3 I thought you only have 1មានខ្ញុំមិត្តភក្តិខ្ញុំ As មិត្តភក្តិចិត្តស្និទ្ធ is មិត្តភក្តិចិត្តស្និទ្ធ Okay repeat after me ឥឡូវនិយាយតាមខ្ញុំ Wait friend friend បកប្រែថាមិត្ត friend មិត្ត You guys know friends Do you have friends at school or a neighbor អ្នកទាំងអស់គ្នាមាន friend បកប្រែថាមិត្តភក្តិឬក៏ You forgetting something You're forgetting something អ្នកផ្លេចអីគេមួយ It's school គឺសាលា Shut up បាត់មួត Shut up បាត់មួត Jinx
Shut. Ah. Keep watching me shut it down. Okay, your turn. F. So the next picture is fat. ចឹងភាពបន្ទាប់គឺ fat បកប្រែថាថត F. Fat. fat បកប្រែថាថត Repeat after me, guys. និយាយតាមខ្ញុំទាំងអស់គ្នា Who is fat? ណាគេ fat ឬក៏ថត Please like, subscribe. សូម like និង subscribe Okay. She's so annoying. You are so annoying The next picture is អូខេបន្តគឺ flower flower. Flower បកប្រែថាផ្កា so flower ចឹង flower បកប្រែថាផ្កា repeat after me flower អញ្ចឹងនិយាយតាមខ្ញុំ flower បកប្រែថាផ្កា There are many flower ចឹងគឺមាន flower You know that ទាំងអស់គ្នាដឹងទេ flower flower បកប្រែថាផ្កា Repeat after me flower sorry F sound flower ផ្កា So the next picture is first. so ហ៎ អញ្ចឹងភាពបន្ទាប់គឺ first បកប្រែថាទី1 first first បកប្រែថាទី1 So first so first Repeat after me, guys. និយាយតាមខ្ញុំទាំងអស់គ្នា First first huh? First ដែរ មានន័យថាទី1 Okay. So the next picture is ចឹងភាពបន្ទាប់គឺ face រូបភាពបន្ទាប់គឺ face បកប្រែថាមុខ Do you guys wear makeup on your face តើអ្នកលាប make up លើមុខឬទេ You don't if you are kids you no need to wear makeup some makeup let our skin look ugly អ្នកកូនក្មេងបើអ្នកកូនក្មេងកុំលាប make up ដោយសារបើយើងលាបធ្វើឲ្យមុខយើងអាក្រេចក៏ក្រិច ណានខាន់ translate មុខ ណានខាន់ មុខ it's ugly ណានខាន់ នេះ ugly តាជាថៃសាណានខាន់ណាទួយមកOkay the next word is ថាណានខាន់ជាចេះណានណា
nan khăn tui mà tui I am ugly. the The next picture is the next picture free. រូបបន្ទាប់ទៀតគឺ free រូបបន្ទាប់ទៀតគឺ ទំនេរ ទំនេរ free. free បើប្រែថាទំនេរ free. free បើប្រែថាទំនេរ When we have a break at school means we are free. ពេលដែលមកជិះលេងនៅសាលាបានន័យថា free ទំនេរ Okay. Repeat after me. Free. និយាយតាមខ្ញុំ free ចឹងរូបបន្ទាប់ទៀតគឺ for Okay. So there are 4 cupcakes. The next picture is 4 Ở phíaបន្ទាប់គឺ 4 បកបើថា4 4 បកបើថា4 So do you guys saw a 4 food in the table ចឹងអ្នកបានឃើញ4ម្ហូបលើតុដែរទេ here នេះ So the next picture is ចឹងរូបបន្ទាប់ទៀតគឺ 5 5 បកប្រែថា 5 There are 5 donuts ក្នុងរូបហ្នឹងគឺមាន donut 5 Okay let's count 1 2 3 4 5 ឥឡូវយើងរាប់ 1 2 3 4 5 ឥឡូវយើងរាប់ 1 2 3 ឥឡូវយើងរាប់ 1 2 3 4 5 So there are 5 donuts So there are 5 donuts អញ្ចឹងគឺមាន5 donut Okay now that's all of the words now let's read it one more time សួរទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹង មកលក់ channel នេះ មាន 61k មានច្រើន k ណាស់ហើយគឺមានការដាក់សំឡេងគឺមានសំឡេងផ្សេងឧទាហរណ៍នេះមានសំឡេងសំឡេងច្រើនមានសំឡេង piano យើងក៏អាច record លេងក៏បានដែរ ហើយបើចង់ទិញលេខទូរស័ព្ទនៅលើនេះនៅខាងនេះហើយក្មេងអាយុប៉ុនខ្ញុំប៉ុននេះណាអីលេងអានេះពិតជាសប្បាយហើយឆាប់ចេះនេះមកមើលនេះគឺគេមាន mic ហើយមានសម្រាប់ដាក់សៀវភៅ មានដាក់ចេះ ហើយមានឆ្នាំងសាកទុក ដាក់ ពេល សភៅនេះប្រដាក់សភៅ អាចសាកលេងអាចសាកថ្មលេងក៏បានក៏អាចដាក់ថ្មលេងក៏បានដែរ កន្លែងដាក់ថ្មលេងគឺខាងក្រោម តែយើងដោតជាងនេះខាងខ្លះនេះកន្លែងយើងដោត ហើយនេះជាកន្លែងដាក់ថ្ម នឹងនេះដាចេះលេងមកបត់អត់ ឈប់ហើយយើងមានប្រាប់នេះដាក់សភៅនៅគៀននេះសម្រាប់យើងរៀនបត់បើយើងចង់រៀនបត់ផ្សេងយើងដាក់សភៅបើកទំព័រហ្នឹងយើងដាក់លាលើហ្នឹងតើមកយើងវាយបត់ នេះ យើងដាក់សភៅលើនេះតើមកយើងវាយ ហើយដាក់មេកូក៏កើតដែរ ដាក់មេក្រូយើងអាចដោតនៅខាងក្រោយនេះ នេះដោតខាងkiaនេះហើយគឺលឺមេកូហ្នឹងអត់លឺគឺមេកូហ្នឹងគឺលឺ
alo alo ឃើញលឺអត់ អញ្ចឹងគឺអពាក្យក្នុងអក្សរ first ហើយអញ្ចឹងយើងគឺអានអានឹងម្ដងទៀត fast fast បើថាលឿន friend friend បកប្រែថាមិត្ត fat so the next picture is fat ជើងបន្តគឺ fat បើថាធាត់ហើយ ចៃនិយាយពីរមិនទៅឈី so the next picture មកទីចាត់ដៃមើល ច្រឡោះគ្នាហើយ so the next picture is flower flower so ចឹងរូបបន្ទាប់ទៀតគឺ flower ចឹងរូបបន្ទាប់ទៀតគឺផ្កា flower បកប្រែថាផ្កា so the next picture is first first ចឹងភាពបន្តគឺ first បើប្រែថាទី1 ម្ដងទៀតនិយាយពីរដងណា ម្ដងទៀត first បើប្រែថាទី1 អត់បាននិយាយម្ដងទៀតណា so the next picture is face face ចឹងរូបបន្ទាប់ទៀតគឺ face បកប្រែថាមុខ the next picture is free free ភាពបន្តគឺ free បើប្រែថាទំនេរ free បើប្រែថាទំនេរ អូនេះពីរដង so the next picture is four ចឹងរូបបន្ទាប់ទៀតគឺ four ហ៎មិនចេះនិយាយអង់គ្លេសនិយាយខ្មែរ អង់គ្លេស និយាយហើយហើយ giá gì ôngខ្មែរ នៅនិយាយអង់គ្លេសដែរខ្មែរដែរ gì mà ông biết chồng mình gì ông biết không មិញចឹងរូបបន្ទាប់ទៀតគឺ four បានន័យបកប្រែថា4 anh không pin so the next picture is 5 five ចឹងfive បកប្រែថា5 that's all so guys that's all guys so goodbye bye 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 wait don't forget to like share and subscribe yeah bye bye we'll see you next one